ចារ្យខ្ញុំសូមគោរពជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាប់ថ្ងៃនេះនឹងខ្ញុំមានព័ត៌មានមួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ក៏ដូចជាទេសនាចារ្យព័ត៌មាននេះគឺតកតងទៅនឹងតារាខ្មែរល្បីៗចំនួន5ដួងចាដែលអាចនិយាយភាសាបានយ៉ាងច្រើនភាសាចាដូច្នេះបងប្អូនបងប្អូនទាំងអស់គ្នាចង់ជ្រាបថាតើមានតារាឌួងណាខ្លះនោះចាដែលពួកគាត់អាចនិយាយបានច្រើនភាសាចាដូច្នេះសូមតាមដានទស្សនាព័ត៌មានលម្អិតជាមួយនឹងខ្ញុំដូចតទៅជាការពិតមិនធម្មតាមែនចាតារាខ្មែរទាំង5ឌួងដែលត្រូវបានគេដឹងថាពូកែខាងអាជីពសិល្បៈនិងភាសាទំនាក់ទំនងដែលពួកគេសុទ្ធតែអាចនិយាយភាសាបរទេសបានជាច្រើនចាខ្លះក៏លើសពី3ទៅទៀតចាចង់ដឹងថាមានតារាឌួងណាខ្លះនោះចាសូមតាមដានជាមួយនឹងខ្ញុំដូចតទៅចាទី1នេះគឺតារាសម្ដែងស្រីគឺកញ្ញាម៉ាយ៉ាចាកញ្ញាម៉ាយ៉ាអាចនិយាយបានចារហូតទៅដល់4ភាសាចាក្នុងនោះគឺមានភាសាខ្មែរដែលជាភាសាកំណើតចានឹងចាភាសាអង់គ្លេសភាសាថៃនិងភាសាអាល្លឺម៉ង់ផងដែរចាដល់ឡាយសម្រាប់តារាទី2ចាដែលចេះច្រើនភាសាដូចគ្នាចាគឺតារាចម្រៀងថានៅក្នុងផលិតកម្មថោនគឺកញ្ញាលីអ៊ីវ៉ាធីណាចាលីអ៊ីវ៉ាធីណាគឺអាចនិយាយបានភាសាចាគឺចេះនិយាយភាសាខ្មែរដែលជាភាសាកំណើតភាសាចិនចានិងភាសាអង់គ្លេសផងដែរចាឃើញថាកញ្ញាលីអ៊ីវ៉ាធីណាក៏ចេះច្រើនភាសាដែរជាចំណាយតារាជាបន្តទៀតចាដែលនិយាយភាសាបានច្រើនភាសាដែរចាគឺចេះច្រើនភាសាគឺចាពិធីការនីគឺកញ្ញាដួងសូរីដាចាកញ្ញាដួងសូរីដាគឺចេះនិយាយភាសាខ្មែរភាសាបារាំងភាសាអង់គ្លេសនិងភាសាថៃចាដែលសម្រាប់ពិធីការនីរូបស្រស់រូបនេះវិញចាគឺអាចនិយាយបានរហូតទៅដល់4ភាសាទាំងភាសាកំណើតចារបស់ខ្លួនចាហើយក្រឡេកមកមើលពិធីការនីដ៏មានប្រជាប្រិយភាពចាំមួយរូបទៀតចាហើយចាពិធីការនីមួយរូបនេះក៏អាចនិយាយបានច្រើនភាសាដែរចាគឺអ្នកនាងយុកចន្ទាចាអ្នកនាងយុកចន្ទាអាចនិយាយបានភាសាខ្មែរភាសាថៃនិងភាសាអង់គ្លេសចាសម្រាប់ចាពិធីការនីយុកចន្ទាចាគឺអ្នកនាងអាចនិយាយបាន3ភាសាផងដែរចាដល់ឡាយក្រឡេកមកមើលចាតារាចម្រៀងលំដាប់ជួរមុខប្រទេសចារបស់ប្រទេសកម្ពុជាយើងគឺលោកព្រាបសវត្តចាលោកព្រាបសវត្តគឺលោកអាចនិយាយចាភាសាខ្មែរភាសាថៃនិងភាសាអង់គ្លេសចាសម្រាប់លោកព្រាបសវត្តវិញចាគឺលោកចេះ3ភាសាដែរចាគឺពិតជាតារាមិនត្រឹមតែល្បីក្នុងអាជីពសិល្បៈប៉ុណ្ណោះទេចាហើយថែមទាំងចេះនិយាយបានច្រើនភាសាទៀតចារដូច្នេះសម្រាប់ព័ត៌មានចាដែលតកតងទៅនឹងតារាល្បីៗចំនួន5ដួងចាដែលចាអាចនិយាយបានច្រើនភាសាចាហើយនេះខ្ញុំក៏សូមធ្វើការបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀត
ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងអ្នកគ្រប់គ្រងមួយចំនួនចាមានភាពរំភើបសប្បាយចិត្តនៅពេលដែលឃើញលោកបុត្រសីហាបង្ហោះសារបែបនេះចាដូច្នេះចង់ដឹងថាតើលោកបុត្រសីហាបង្ហោះសារអ្វីនោះចាសសូមតាមដានទស្សនាជាមួយនឹងខ្ញុំដូចតទៅជាប្រិមត្តជាច្រើនប្រកាសជាបានជ្រាបហើយថាក្រោយពីម្ចាស់ពានរង្វាន់ The Voice Cambodia រដូវកាលទី1គឺលោកបុត្រសីហាមានរឿងរ៉ាវជាច្រើនកើតឡើងទៅលើរូបលោកចាឃើញថាតារារូបនេះបានបាត់មុខឆឹងពីបណ្ដាញសង្គមគឺមិនសូវជាបង្ហាញមុខប៉ុន្មាននោះទេចាជាក់ស្ដែងការពុះពេលថ្មីថ្មីនេះដែរម្ចាស់ពានរង្វាន់រូបនេះក៏បានធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីលោកបានបង្ហោះសារមួយចានៅក្នុងសារនោះដែរលោកក៏បាននិយាយយ៉ាងដូចនេះថាខ្ញុំបាទបុត្រសីហាសូមជម្រាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់បងប្អូនសុខសប្បាយទេចូលឆ្នាំថ្មីហើយបាទចាឆ្នាំថ្មីនេះខ្ញុំសូមជូនពរពុកម៉ែបងប្អូនទាំងអស់ឲ្យរកស៊ីមានបាននិងជោគជ័យរាល់ការងារមុខរបរនិងស្នេហាចានេះគឺជាភេករបស់ខ្ញុំបាទខ្ញុំបាទមិនមានភេកទេកន្លងមកតែឥឡូវខ្ញុំបង្កើតហើយដើម្បីផុសបាត់ចម្រៀងជូនបងប្អូនចាប់ប្រហែលថ្ងៃទៀតខ្ញុំបាទនឹងផុសបាត់ចម្រៀងជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តលេងកំដរអារម្មណ៍ចាស់ជួយគ្រប់គ្រងផងណាបងប្អូនចាយ៉ាងណាមិញតាមរយៈសារមួយនេះដែលលោកថានឹងបង្ហោះបទចម្រៀងជូនអ្នកគ្រប់គ្រងស្ដាប់នោះក៏បានធ្វើឲ្យអ្នកគ្រប់គ្រងរំភើបមិនស្ទើរនោះទេចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាំម្ចាស់ពាន The Voice Cambodia រដូវកាលទី1គឺលោកបុត្រសីហាចាឃើញថាបន្តពីរូបលោកចាបានជួបរឿងរ៉ាវស្រូវផ្ទួនផ្ទួនគ្នាចាដូចជាការពិពេលថ្មីថ្មីនេះចាគឺរឿងរ៉ាវដែលលោកពាក់ព័ន្ធទៅនឹងរឿងគ្រឿងញៀនចារហូតដល់ថ្នាក់ធ្វើលោកមិនបានទៅសម្ដែងនៅប្រទេសអាមេរិកចាហើយក៏បាត់មុខលោកពីជាវិស័យសិល្បៈចាបាត់មុខពីវិស័យសិល្បៈក៏ដូចជាចានៅតាមបណ្ដាញសង្គម Facebook ក៏មិនសូវជាឃើញលោកបង្ហោះរូបភាពអីនោះដែរចាហើយដល់ឯងសម្រាប់ការពីចាពេលម្សិលមិញនេះចាគឺលោកបុត្រសីហាបានចាបង្ហោះសារមួយដែលធ្វើឲ្យចាអ្នកគ្រប់គ្រងទាំងអស់គ្នាមានភាពសប្បាយរីករាយក៏ដូចជារំភើបខ្លាំងមែនទែននៅពេលដែលឮថាលោកបុត្រសីហានឹងត្រៀមចេញបទថ្មីចាសម្រាប់បំរើរំពុកម៉ែបងប្អូនទាំងអស់គ្នាជាបន្តទៀតចាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចាប្រកាសជាចង់ជ្រាបហើយថាបទចម្រៀងដែលលោកបុត្រសីហាចាថាដែលលោកនឹងចេញនៅពេលឆាប់ឆាប់ខាងមុខគឺជាបទចម្រៀងប្រភេទអ្វីចាហើយមានភាពពិរោះយ៉ាងណាចាដូច្នេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាចារួមចាំតាមដានទស្សនានាពេលខាងមុខទាំងអស់គ្នាចាដូច្នេះសម្រាប់ព័ត៌មានទី2នេះចានឹងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរកការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចាហើយនឹងខ្ញុំក៏សូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែរជាព័ត៌មានបញ្ចប់ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែរជាព័ត៌មានបញ្ចប់ចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងកម្ពុជាតារាចម្រៀងស្រីរបស់ផលិតកម្មរស្មីហងមាសគឺកញ្ញាអុកសុគន្ធកញ្ញាសុខចិត្តឈរនៅកណ្ដាលភ្លៀងជ្រៀងចាសដើម្បីកុំឲ្យហ្វេនខកបំណងតារាចម្រៀងស្រីដែលជាក្របពេជ្រយ៉ាងមានតម្លៃប្រចាំផលិតកម្មរស្មីហងមាសគឺកញ្ញាអុកសុគន្ធកញ្ញាកំពុងទៅធ្វើឲ្យអ្នកគាំទ្រអត់ទ្រាំមិនសរសើរនាងមិនបាន
ចាដល់កាលពីយប់មិញនេះដែរម្ចាស់បាត់ចង់ទៅក៏ទៅរូបនេះក៏បានបង្ហោះសារអមនឹងរូបភាពនៃការសម្ដែងនៅក្នុងកម្មវិធីមួយនៅលើទឹកដីខេត្តកំពង់ធំក្រោមទឹកភ្លៀងយ៉ាងជោគជាំដែលមេឃហាក់ដូចជាមិនប្រណីដល់ការសម្ដែងរបស់នាងឡើយចាក្នុងនោះកញ្ញាអោកស្គុនកញ្ញាក៏បានរៀបរាប់ថាអ្វីត្បិតតែមានភ្លៀងធ្លាក់ក៏ពួកយើងនៅតែអាចចាំបានជួបគ្នាអរគុណខ្លាំងណាស់សម្រាប់ការរងចាំនិងការស្រឡាញ់របស់បងប្អូនទាំងអស់គ្នាជួបគ្នាចាប់ពេលក្រោយជាបន្តទៀតបងប្អូនអ្នកកំពុងធំទាំងអស់គ្នាចាទង្វើនេះបានធ្វើឲ្យទស្សនិកជនរំភើបចិត្តជាខ្លាំងជាពិសេសបាននាំគ្នាកោតសរសើរថាកញ្ញាអុកស្គុនកញ្ញាពិតជាស័ក្តិសមជាកម្ពុជាតារាចម្រៀងស្រីលំដាប់ជួរមុខនៅក្នុងប្រទេសពិតមែនចាបើទោះបីជាមានភ្លៀងធ្លាក់ខ្លាំងយ៉ាងណាក៏ក្រុមមុំរូបស្រស់ម្នាក់នេះនៅតែបន្តឡើងសម្ដែងទាំងញញឹមជូនប្រិយមិត្តបានទស្សនាដែរចាសពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងកញ្ញាអុកស្គុនកញ្ញាចាដោយសារតែកាលពីពេលថ្មីថ្មីនេះចាគឺកញ្ញាបានទៅធ្វើការប្រគំតន្ត្រីមួយនៅឯខេត្តកំពង់ធំចាហើយក៏មានភ្លៀងធ្លាក់យ៉ាងខ្លាំងចាប៉ុន្តែដោយសារតែកញ្ញាអុកស្គុនកញ្ញាមិនចង់ឲ្យแฟนរបស់នាងខកចិត្តចាក៏សុខចិត្តឡើងមកសម្ដែងចាច្រៀងរាំឲ្យពុកម៉ែបងប្អូនអ្នកខេត្តកំពង់ធំបានមើលចាយ៉ាងសប្បាយរីករាយតែម្ដងចាគឺសុខចិត្តឡើងរៀងរមទាំងភ្លៀងចាដើម្បីកុំឲ្យចាแฟนរបស់នាងដែលឈររងចាំនាងខកចិត្តផងដែរចាដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរកការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសរកកំហុសខុសឆ្គងប្រសិនបើនាងខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា